ថាមានតែយើងពីរនាក់អ្នកណាថាស្រឡាញ់បងចង់ជួបតែបងម្នាក់ចង់ក្រោយនៅក្រៅព្រោះគឺជាអូនมันเคยร้องทานอ่อนเตี้ยลา
្រូហាមិនស្រាប់បេះដូងងប់ងល់នឹងគេថាមិនអើយទៅរូតើនៅណាលូស្រឡាញ់គេបាទ
ឆ្ងាយបែបណាទៅបើបេះដូងនៅស្រឡាញ់គេខ្លាំងយ៉ាងណាទោះបើយ៉ាងណាបើបេះដូងត្រូវកាត់គេម្លឹងម្លឹងបើមានអ្នកដឹងជួយប្រាប់ផងបានទេមកមកក៏ស្នៀងគ្នាមែនតែស្នៀងណាបាទមកដូចដូចការស្នៀងកូនយើងទៅអញ្ចឹងណាហើយជាពិសេសសមត្ថភាពអ្នកទាំងពីរប្រកែដូចគ្នាទៀតទេពិសិដ្ឋគឺជាម្ចាស់ពានរង្វាន់នៅក្នុងកម្មវិធី The Voice Kid Cambodia រដូវកាលទី2ហ្នឹងហើយឥឡូវមើលចំណែកសុខសុជាតាក៏ជាអតីតប្រកួតប្រជែងក្នុងកម្មវិធីជាតាចៃប្រាប់និយាយឲ្យលោកវិសាសិនចៃប្រាប់និយាយលោកវិសាសិននោះនិយាយចេះបើសុំនិយាយទីសិនបើសុំនិយាយមិនឃើញមកគូមិញនឹងមកច្រៀងមិញតនោខ្លាំងហ្នឹងហើយខ្ញុំមិនដឹងជាពេលណាគេបានបោកឱកាសប្រកាសកម្មវិធីបដឱកាសដល់ពិធីកោបច្ចេកសម្លេងអីយ៉ាខ្ញុំជឿមកទៅជាជឿមកជឿមកគូដែលស័កសមណាខ្ញុំចង់ជ្រើសរើសគូដែលស័កសមលក្ខណៈពិធីកោលំដាប់ថ្នាក់ភពលោកបាទប៉ុន្តែឥឡូវហ្នឹងអើគេហៅថាកម្មវិធីប្រឡងចម្រៀងដាប់ថាភពលោកបាទបាទចង់ឲ្យជាតិចឹងទៅរាស៊ីអីទៅស្រីពេជ្រខ្ញុំអីចឹងណាគេចង់ឲ្យចែកគូពិធីកោនស័កសមណាព្រោះអីមិនឃើញបងនឹងពីមិញតនងទី1ក៏អាវណាមើលមកគាត់មកស៊ីគ្នាណាមនោសញ្ចេតនាក៏ផ្អែមល្ហែមណាប៉ុន្តែសរុបមកវិញទៅបងប្អូនទាំងពីរមានសិល្បៈពីភាពអស្ចារ្យមានសេចក្តីក្លាហានមានទេពកោសលពិសេសរីករាយខ្លួន